នេះធ្វើឲ្យខូចដល់ធម៌អស់រលីងប៉ុន្តែនៃរបស់ធម៌มันអាចខុសគ្នាបានទេគឺជានៃសកលដែលជាអនន្តៈគ្មានទីបំផុតតើយ៉ាងដូចម្ដេចដែលហៅថាបាបហៅថាអំពើអកុសលអំពើណាមួយដែលគេធ្វើដោយកាយឬដោយវាចាហើយនាំឲ្យមានទុក្ខមានទោសមានការឈឺចាប់ដល់សត្វដទៃនាំឲ្យខូចសន្តិភាពខូចសុខដុមរមនាដល់សត្វដទៃជាអំពើបាបជាអំពើអកុសលហើយតើយ៉ាងដូចម្ដេចដែលហៅថាអំពើបុណ្យអំពើកុសលអំពើណាមួយដែលធ្វើដោយកាយឬដោយវាចាដែលគ្រប់គ្រងដែលជួយសត្វដទៃដែលផ្ដល់បរិយាកាសសន្តិភាពនិងសុខដុមរមនាដែលមិនធ្វើឲ្យខូចសន្តិភាពនិងសុខដុមរមនារបស់គេដែលមិនធ្វើទុក្ខមិនធ្វើឲ្យគេឈឺចាប់ជាអំពើបុណ្យជាអំពើកុសលនេះជានៃសកលកាលណាគេចូលទៅក្នុងធម៌កាន់តែជ្រៅទៅតាមការពិសោធន៍គេនឹងឃើញយ៉ាងច្បាស់ថាការឲ្យនៃនេះស្របទៅតាមច្បាប់ធម្មជាតិច្បាប់ទី1វាចាអំពើបាបទាំងឡាយហៅថាសិលការរស់នៅក្នុងធម្មចរិយាកុំធ្វើអំពើណាមួយដោយកាយឬដោយវាចាដែលធ្វើទុកដល់សត្វដទៃចូលរស់នៅក្នុងធម្មចរិយាចូលប្រព្រឹត្តអំពើកុសលទាំងឡាយហើយអំពើកុសលប្រសើរបំផុតគឺការត្រួតត្រាលើចិត្តមិនត្រូវនៅក្នុងទាសភាពចិត្តរបស់អ្នកទេត្រូវរៀនរបៀបដើម្បីនឹងធ្វើចិត្តឲ្យមូលរៀនពង្រីកការធ្វើចិត្តឲ្យមុតដោយមានអំពើកុសលជាមូលដ្ឋានដោយគ្មានអ្វីមួយប្រឆាំងនឹងអ្នកណាម្នាក់ដោយរួចចាក់ផុតពីកំហឹងពីការស្អប់ខ្ពើមពីការព្យាបាទនេះជាអំពើយ៉ាងប្រសើរបំផុតកាលណាគេចាប់ផ្ដើមដើរនៅលើមាគីគេនឹងឃើញច្បាស់ណាស់ថាការព្រៀនប្រដៅមានលក្ខណៈជាសកលប្រកបណាស់ជំហានទី1យើងហៅថាសិលជំហានទី2ហៅថាសមាធិជំហានទី3ហៅថាបញ្ញាគឺការធ្វើចិត្តឲ្យបរិសុទ្ធផូរផង់បញ្ញាមានន័យថាបញ្ញាញាណការពិសោធន៍ផ្ទាល់អំពីសេចក្តីពិតនៅខាងក្នុងហើយពង្រីកបញ្ញារបស់ច្បាប់សកលនឹងការផ្លាស់ប្ដូរផ្នត់ទម្លាប់ចិត្តនៅថ្នាក់យ៉ាងជ្រៅបំផុតឥឡូវនេះជំហានទី1គឺសិលធម្មចរិយាជាដំបូងគេចាប់ផ្ដើមយល់អំពីសិលដោយប្រាជ្ញាឆ្លៀសវៃតែប៉ុណ្ណោះពិតមែនហើយខ្ញុំមិនត្រូវធ្វើអំពើណាមួយដោយកាយឬដោយវាចាដែលធ្វើទុកសត្វដទៃទេឧទាហរណ៍ថាបើមាននរណាម្នាក់មកវាយខ្ញុំមកសម្លាប់ខ្ញុំប្រកាសជាមិនចូលចិត្តទេខ្ញុំមិនព្រមទេដូច្នេះបើខ្ញុំវាយអ្នកដទៃឬសម្លាប់អ្នកដទៃអ្នកនោះក៏មិនព្រមដូចគ្នាដែរហើយនេះខ្ញុំមិនត្រូវធ្វើអ្វីដែលខ្ញុំមិនចង់ឲ្យគេធ្វើចំពោះខ្ញុំទេខ្ញុំមិនត្រូវសម្លាប់ទេការសម្លាប់នេះធ្វើឲ្យឈឺចាប់ធ្វើឲ្យមានទុក្ខដល់អ្នកដទៃបើនរណាម្នាក់លួចប្លន់របស់អ្វីមួយដែលខ្ញុំស្រឡាញ់ពេញចិត្តខ្ញុំមិនចូលចិត្តទេខ្ញុំមានការឈឺចាប់ដូច្នេះខ្ញុំមិនត្រូវលួចរបស់អ្វីមួយដែលជារបស់អ្នកដទៃទេការលួចនេះនឹងធ្វើឲ្យអ្នកនោះមានការឈឺចាប់ខ្ញុំមិនត្រូវធ្វើអំពើនេះទេបាននរណាម្នាក់កំហែងចាប់ចង់ឬប្រព្រឹត្តខុសក្នុងកាមចំពោះសមាជិកម្នាក់នៅក្នុងគ្រួសារខ្ញុំមិនចូលចិត្តទេខ្ញុំមានការឈឺចាប់បាននរណាម្នាក់និយាយកុហកហើយសាកល្បងបោកបញ្ឆោតខ្ញុំមិនចូលចិត្តទេខ្ញុំមិនត្រូវនិយាយកុហកហើយបោកបញ្ឆោតអ្នកដទៃដែរកាលណានរណាម្នាក់និយាយពាក្យក្រោធគ្រាតត្រគោះបោះបោកមកលើខ្ញុំមិនចូលចិត្តទេដូច្នេះខ្ញុំក៏មិនត្រូវនិយាយពាក្យក្រោតគ្រាតត្រគោះបោះបោកទៅរកអ្នកដទៃទេគេច្បាស់ជាមិនចូលចិត្តទេខ្ញុំដឹងហើយមនុស្សគ្រប់រូបក៏យល់ថាគេមិនត្រូវធ្វើនេះមិនត្រូវធ្វើនោះទេប៉ុន្តែកាលណាគេពុលនឹងថ្នាំឬស្រវឹងស្រាគេមិនអាចជួយខ្លួនគេបានទេគេទៅជាទាសាទាសីរបស់គ្រឿងពុលពិសេសនេះហើយប្រព្រឹត្តអំពើទាំងអស់ដែលគេមិនចង់ធ្វើខ្ញុំមិនត្រូវប្រើប្រាស់គ្រឿងពុលណាមួយឡើយគេយល់យ៉ាងនេះនៅផ្ទៃខាងលើនៃចិត្តតាមប្រាជ្ញាឆ្លៀសវៃរបស់ចិត្តតាមរបៀបមួយទៀតគេចាប់ផ្ដើមយល់បានជ្រៅជាងនេះបន្តិចប៉ុន្តែនៅតែតាមប្រាជ្ញាឆ្លៀសវៃដដែលមនុស្សជាសត្វមួយក្នុងសង្គមគេត្រូវតែរស់នៅក្នុងសង្គមត្រូវតែរស់នៅជាមួយនឹងសមាជិកនៃគ្រួសារខ្លួននិងអ្នកដទៃទៀតបើគេចេះតែធ្វើអំពើផ្សេងផ្សេងដែលនាំឲ្យខូចបរិយាកាសទាំងស្រុងនៅជុំវិញខ្លួនដែលបង្កបង្កើតភាពមិនចុះសម្រុងគ្នានៅគ្រប់ទីកន្លែងដែលធ្វើឲ្យខូចសន្តិភាពនៅគ្រប់កន្លែងតើមនុស្សនេះអាចនឹងមានសន្តិភាពនិងសុខដុមរមនាដោយមិនដាច់កើតបើខ្ញុំដុតភ្លើងនៅជុំវិញខ្លួន
នៅជុំវិញខ្លួនខ្ញុំមានភ្លើងឆេះសុទ្ធតែភ្លើងឆេះតើអាចរងចាំភាពត្រជាក់ភាពស្ងប់ស្ងៀមនៅក្នុងខ្លួនដូចម្តេចកើតមិនកើតទេដូច្នេះខ្ញុំត្រូវតែជួយធ្វើឲ្យបរិយាកាសមានសន្តិភាពមានភាពស្ងប់ស្ងៀមថែមទៀតហើយទាល់តែធ្វើយ៉ាងនេះទើបខ្ញុំអាចពិសោធន៍ឃើញសន្តិភាពនិងភាពស្ងប់ស្ងៀមដោយរស់នៅក្នុងបរិយាកាសនេះបានពិតមែនហើយវាប្រែទៅជាច្បាស់ឡើងច្បាស់ឡើងប៉ុន្តែធម៌ប្រែទៅជាច្បាស់លាស់ពិតប្រាកដបានលុះត្រាតែគេចាប់ផ្ដើមបដិបត្តិហើយបុគ្គលអ្នកត្រាស់ដឹងនឹងនាំគេទៅដល់ទីជម្រៅដែលពិសោធន៍ឃើញច្បាប់ធម្មជាតិតាមការពិសោធន៍វានឹងប្រែទៅជាច្បាស់ណាស់ថាខ្ញុំមិនអាចប្រព្រឹត្តអំពើណាមួយដោយកាយឬដោយវាចាដែលធ្វើទុកអ្នកដទៃបានទេប្រសិនបើខ្ញុំមិនបានបង្កកំហឹងការស្អប់ខ្ពើមការព្យាបាទការឈ្នានីសនៅក្នុងចិត្ត